សួស្តីបងប្អូនទាំងអស់គ្នាព័ត៌មានទាន់ហេតុការណ៍នេះគឺដូចខ្ញុំនិយាយអញ្ចឹងខ្ញុំដាក់ខិតសិននេះគឺដោយសារតែក្តៅក្តៅតែម្ដងបងប្អូនទាំងអស់គ្នាគឺដូចថាសួរជាប់ដីអញ្ចឹងបងប្អូនណាគឺលក្ខណៈថាអើយញាក់សាច់ហ្មងអូយគឺស្អាតខ្លាំងមែនតើបងប្អូននេះថាសួរជាប់ដីអញ្ចឹងបងប្អូនទាំងអស់គ្នាឃើញទេគឺលក្ខណៈថាគឺសិតតែអាប់តែម្ដងចុះអាប់ទៅឲ្យមើលព្រិលព្រិលនេះបងប្អូនណាចានេះមើលព្រិលព្រិលទេឲ្យមើលមនុស្សអង្គុយញ៉ាំអីនោះក៏ព្រិលព្រិលដែរបងប្អូនណាចាគឺអាប់តែម្ដងហ៎ឃើញស្លាប់វិញណានោះស្លាប់មន់ស្លាប់មន់ព្រៃមន់ព្រៃអូខេអញ្ចឹងបងប្អូនអរគ្នាជួយសៀសៀព័ត៌មានទៅហេតុការណ៍និយាយទៅគឺថាឡើងអាប់បង្កឆិនហ្មងបងប្អូនចាឲ្យមើលទៅនៅណោះអត់ឃើញទេមើលទៅគ្នាណោះឃើញដែរបងប្អូនចានោះអង្គុយញ៉ាំអីនៅនោះក៏អត់ឃើញដែរហើយលក្ខណៈថាតង់របស់នាងខ្ញុំហ្នឹងក៏ចង់លក្ខណៈថាឡើងសិតតែអាប់ដែរចុះអាប់ដល់តង់តែម្ដងហើយនិយាយទៅបើសិនណាខ្ញុំចុះទៅក្រោមតិចទៀតនេះបើខ្ញុំចុះទៅក្រោមតិចទៀតបងប្អូនអរគ្នាគឺបាត់តែម្ដងគឺថាបាត់សមោលតែម្ដងគឺលក្ខណៈថាអាប់អង្ឹតឈឹងតែម្ដងបងប្អូនអង្ឹតណាស់បងប្អូនព័ត៌មានហុយហុយក្តៅក្តៅតែហើយលក្ខណៈថាស្រស់ស្រាយខ្លាំងណាស់បងប្អូនណាចាហើយអូយដូចខ្ញុំនិយាយចឹងគឺនេះមើលព្រៃល្ងឹតបាត់ហីចិត្តចិត្តទៀតទៀតបាត់ព្រៃនឹងតែម្ដងបងសំឡាញ់ចិត្តអូនសំឡាញ់ចិត្តទាំងអស់គ្នាបាត់ទាំងអស់បាត់ទាំងអស់តែម្ដងចាគឺស្រស់ស្រាយបានឡាយព្រាមព្រួយមុននឹងឡាយហើយណាសម្រាប់ចិត្តចាចាស្លាយទៀតមើលហើយលោកបងប្អូនអរគ្នាមើលទៅតង់ខាងខ្ញុំវិញមើលតង់ខ្ញុំគេគឺងឹតហ្មងបងប្អូនណាចាគឺអងឹតព្រិលតែម្ដងបងសម្រាប់ចិត្តអូនសម្រាប់ចិត្តអរគ្នាសៀមម្នាក់មួយសៀមម្នាក់មួយហេឡូអរគ្នាឃើញអត់អូយស្រស់ស្រាយណាចាចែកម្លែកអីអ្នកអរគ្នាចាសុខស្ដីម៉ាមីចាសុខស្ដីកូនចាទាំងអរគ្នាកូនសម្រាប់បងសម្រាប់ទាំងអរគ្នាក៏ដូចជាបងប្អូនមិត្តទាំងអស់គ្នាដែលគាត់ចង់បានបែបលក្ខណៈអូយស្អាតខ្លាំងមែនតើបងប្អូនអត់ដែរជួបទេហើយបើចង់បានបែបធម្មជាតិចេះអាច inbox មក inbox មកខ្ញុំ inbox មកពេកខ្ញុំផ្ទាល់តែម្ដងពីព្រោះអីដូចខ្ញុំនិយាយអញ្ចឹងគឺកំពុងតែរៀបចំគម្រោងនិងរៀបចំធ្វើនៅហេបែបធម្មជាតិអញ្ចឹងបងប្អូនណាដែលគាត់ចង់បានបែបធម្មជាតិធម្មជាតិអូខេមកទីនេះបានចាបងប្អូនណាគឺបាត់ឈឹងតែម្ដងនេះឥឡូវខ្ញុំបញ្ជាក់ប្រាប់បងប្អូនខាងនោះណាគឺជាមានដើមឈើមួយទេហើយអង្ឹតឈឹងអស់ហើយបងប្អូនគឺពោពេញតែអាប់អូហូយខ្លាំងណាស់បងប្អូនអាប់ឡើងចុះអង្ឹតហ្មងចាហើយបងប្អូនមើលនេះចាអង្ឹតហីសុំតែប្រៃនោះក៏មើលតែឃើញអង្ឹតសិតតែអាប់តែម្ដងបងសម្លាញ់អូនសម្លាញ់ទាំងអស់គ្នានៅមណ្ឌលគិរីអូននៅមណ្ឌលគិរីឆៃអ៊ីងចានៅមណ្ឌលគិរីអូនណាចានិយាយរួមទៅឥឡូវនេះគឺឃើញតែនេះហេបងប្អូនគឺអាប់ពេញតែម្ដងបងសម្លាញ់ចិត្តអូយសុខហេអូនកន្លែងយើងមករកចូលឆ្នាំហ្មងហ្នឹងឯងកន្លែងបងអូនចាឥឡូវនេះគឺលក្ខណៈថាអាប់ប្រលឡើងពេញតែម្ដងអូនអូយថាស្អាតខ្លាំងណាស់មកខែនេះគឺអូយអូនឥឡូវណៃមើលទៅតង់បងណាអរគ្នាគឺអង្ឹតហ្មងគឺលក្ខណៈអង្ឹតហ្មងណាចាអញ្ចឹងបានខ្ញុំឡាយម៉ោង6កូនកូនម៉ោង6ជាងគឺល្ងឹតហ្មងបងប្អូនអ្នកខ្លះសួរថាចេះបងហេតុអីកូនកូនខ្ញុំគាត់ថាកូនកូនហ្វេនខ្ញុំហ្នឹងគាត់ថាម៉ាមីកន្លែងកូនអត់ទាន់ល្ងឹតទេកន្លែងម៉ាមីល្ងឹតចឹងការដោយសារតែអាប់នេះឥឡូវនេះម៉ោង5ឯងប៉ុន្តែគឺអាប់តែម្ដងអាប់យកតែម្ដងណប់ចិត្តអើយសៀតោះសៀចៃគ្នាមើលអត់ឃើញមេឃទេនិយាយរួមទៅមេឃហើយនឹងដីស្មើគ្នាបងប្អូនមេឃហើយនឹងដីស្មើគ្នាណាតែខ្ញុំមិនសប្បាយខ្លាំងមែនទែនចាសួស្ដីអ្នកមេចាសួស្ដីកូនចាហាយបងហាយស្រីតូចហាយអូនប៉ះជួយមើលមើលមើលតង់ចាបងប្អូនមើលឃើញកន្លែងតង់ហ៎គឺកន្លែងតង់យើងគឺលក្ខណៈថាបងប្អូនឃើញខ្ញុំដៃមុនហ្នឹងគឺច្បាស់ហើយឥឡូវគឺល្ងឹតអាប់តែម្ដងបងសម្លាញ់អូនសម្លាញ់អូនគឺអាប់ចូលក្នុងព្រៃអាប់មកនិយាយរួមអាប់ឡើងឃើញផ្លូវហ៎បងប្អូនជាមើលអ្នកឡើងទៅអ្នកឡើងទៅមិញហើយជាមើលចុះមកវិញណាចុះមកវិញអត់ឃើញផ្លូវហ៎បងប្អូនល្ងឹតហ្មងចាអូយញាក់សាច់ហ្មងអូយសបាយហើយសំខាន់ខ្លាចតែអត់សេវាតែបើសិនសេវាពេញគឺអូខេបាត់ឡើងហើយបាត់អស់ហើយបាត់អស់ហើយនិយាយរួមទៅបាត់អស់លេងហើយបាត់ព្រៃបាត់អីអស់អូខេហាយម៉ាមីហេឡូកូនសំឡាញ់ឥឡូវកូនឯងមើលនេះម៉ាមីម៉ាមីប្រាប់កូនហាត់អីបានកន្លែងម៉ាមីល្ងឹតកន្លែងកូនភ្លឺចាហេឡូចានៅណាបងនៅមណ្ឌលគិរីអូននៅលើភ្នំណាបើសំឡាញ់ចិត្តនៅពូតាំងមានស្នេហ៍អ្នកណាដែលគាត់ចង់មកបែបលក្ខណៈធម្មជាតិចឹងគឺអាច inbox មកបានហើយបើអ្នកដែលគាត់ចង់នៅជា resort ហ្មងគឺនៅពូតាំងណាដែលខ្ញុំនៅអូររៀងឯងបងប្អូននេះនៅអូររៀងនៅមណ្ឌលគិរីនៅអូររៀងណាចាហើយអ្នកអរគ្នាណានេះមើលឲ្យហើយអានោះគឺសិតតែភ្នំហ្មងហើយបងប្អូនអើយមើលតើអត់ឃើញទេហើយមិនមែននេះទេដូចថាលក្ខណៈថាវាស្ងៅសុតហ្មងតែឥឡូវនេះគឺធ្លាក់អាប់មកដល់ដីតែម្ដងហើយបងប្អូនមើលនោះហើយមើលកូនខ្ញុំមើលឡើងឃើញហើយឃើញកូនខ្ញុំហ្នឹងទូចទូចមើលឡើងឃើញអស់ហើយអូយសណប់ចិត្តហើយគឺលក្ខណៈថាក្តីសុខខ្លាំងមែនតែនចាអញ្ចឹងបងប្អូនដែលគាត់ចង់បានក្តីសុខអញ្ចឹងនៅមណ្ឌលគិរីអូននៅអូររៀងចានៅលើភ្នំអូររៀងណាមានស្នេហ៍ស្អាតណាស់បងប្រយ័ត្នអូយអូយដឹងហើយអូនដឹងហើយចាអត់អីទេព្រោះអីល្ងឹតចេះអត់សូវហ៊ានឲ្យក្មេងៗចូលទៅក្រុមណែអាប់ចុះមកពេញអញ្ចឹងគឺអត់ហ៊ានទេព្រោះអីនៅនឹងមានសត្វព្រៃច្រើនចា
មានតាំងពីកប្រុកមានអីហើយមានហ្វេកមានអីនិយាយរួមទៅបើនៅកត្រុកប្រៃនេះគឺលក្ខណៈថាមានហ្វេកហ្មងហ្វេកតង្វងបងប្អូនហ្វេកតង្វងពូទៀតមានពូទៀតអូយកុំហត់កុំហើយកុំចាមានមានទាំងថតឲ្យកូនមើលបន្តិចមកធ្វើឲ្យច្បាស់អើច្បាស់មិនកើតកូនម៉ាមីអត់ចេះថតទេនិយាយរួមទៅចាំម៉ាមីរកជួលអ្នកថតដើរតាមថតហ្មងចា10ឆ្នាំទៀតចាំទៅលេងហាហើយមិនចាំមកយូរមែនអូនហាមកយូរមែនមកលេងឥឡូវមកចាស្អាតណាស់ចាស្អាតមែនអូនបងប្អូនអរគ្នាស្អាតស្អាតទុកមើលបងឯងសុខបងបងហើយមើលអង្ងឹតអង្ងឹតអស់ហើយហើយបើបើខាងទុកនោះវិញមើលទៅមើលមើលលេងលេងយល់មនុស្សហ្មងលេងលេងដឹងអ្នកណាអ្នកនេះមើលអើតុកកន្លែងហ្នឹងគឺទីតុកនេះកន្លែងដែលគាត់អង្គុយហ្នឹងគឺទីតុកដែលមើលទៅមើលសមុទ្រពពកចាលក្ខណៈថាបើអង្គុយតុកហ្នឹងណាអង្គុយតុកហ្នឹងគឺមើលទៅពពកបងប្អូនគឺមើលទៅពពកប៉ុន្តែឥឡូវនេះពពកមកដល់ចិត្តតែម្ដងចាថ្ងៃនេះពពកមកដល់ចិត្តតែម្ដងហ្នឹងមេឃយប់ហើយហិញមកនៅភ្លឺមេឃអត់ទាន់យប់ទេម៉ោង5កូនខ្ញុំកំពុងថាឥឡូវហ្នឹងគឺល្ងឹតអស់ហើយចាបងប្អូនចានៅណាហ្នឹងបងនៅមណ្ឌលគិរីនៅអូរៀងអូរៀងមកសើចហ្នឹងអូខ្ញុំនៅមណ្ឌលគិរីដែរបងអូយនៅមណ្ឌលគិរីអូនណៃនៅនេះបងនៅអូរៀងអូរៀងអូនអូរៀងបងប្អូនណាចង់បែបធម្មជាតិមកអូរៀងបងប្អូនដែលចង់បានបែបរីសតស្អាតស្អាតគឺទៅពូតាំងបានណាចាបងប្អូនអាចតាក់ទងមកតាមเพจខ្ញុំបានណាចាអូខេស្រស់ស្រាយណាស់មានស្នេហ៍ហើយចង់ហើយសម្រាប់អ្នកដែលគាត់ចង់បោះជាតង់អីឃើញហ្នឹងតង់ខ្ញុំបងប្អូនណាគឺសិតតែអាប់តែម្ដងសម្រាប់ចិត្តអូចង់ហ្នឹងបាយសិលេងមួនបាយដល់កអីនេះដល់កហ្មងនៅណាបងនៅមណ្ឌលគិរីអូននៅមណ្ឌលគិរីនៅអូរៀងអូនសម្លាញ់ចិត្តស្រស់ស្រាយណាអូនអើយស្រស់ស្អាតខ្លាំងមែនទែនមនុស្សឯណាមនុស្សឯណា10ម៉ៃពីគ្នាមើលឡើងឃើញហើយអូយអាប់ស្អាតមែនទែនបងប្អូនចាខែនេះឥឡូវចាំមកទាំងអស់គ្នាថ្ងៃនេះថ្ងៃអីគេហើយខែអីគេម៉ោងថ្ងៃនេះគឺថ្ងៃអីថ្ងៃនេះដូចជាថ្ងៃអាទិត្យហើយថ្ងៃសៅរ៍ថ្ងៃច័ន្ទអូខេស្អាតម្លេះបងចាអរគុណអូនចាស្រឡាញ់ចាណាអរគុណអរគុណអូនអរគុណសួស្តីទាំងអស់គ្នាពងទាយ៉ាត់ណាក់គេលេបអាប់ទៅបាត់ទៀតអូមានអ្នកខ្លះយកឲ្យថងជ្រក់ជ្រក់អូឲ្យជ្រក់ថងអូយណប់អើយណប់អាខ្លាំងណប់អើយណប់តាដូចខ្ញុំបញ្ជាក់ចឹងទាន់ហេតុការដោយសារតែនិយាយរួមទៅអង្គុយហើយតែពេលខ្ញុំឡាយមុនហ្នឹងខ្ញុំឡាយហើយមុនហ្នឹងគឺខ្ញុំឡាយហ្នឹងខ្ញុំប្រាប់ហើយថាពពកកំពុងតែនៅខាងភ្នំខាងនោះក៏ដូចជានៅជ្រោះចឹងណាបងប្អូនគឺលក្ខណៈថាពពកកំពុងតែនៅណោះតែឥឡូវហ្នឹងពពកមកដល់នេះហើយចាខ្ញុំអង្គុយចង់និយាយថាគេនេះគឺខ្ញុំអង្គុយធ្វើម្ហូបបងប្អូនណាចាគឺខ្ញុំអង្គុយធ្វើម្ហូបក៏ដូចជារៀបចំធ្វើទឹកត្រីទឹកបន្លែចលូអីហ្នឹងណាអញ្ចឹងស្រាប់តែអាប់ចុះមកភ្លក់ឥឡូវនាំអីឥឡូវយកថងណាមួយនេះយកថងយកថងទៅស្រូបទៅដាក់អាប់ទៅជួអាប់ចានេះអ្នកនរគ្នាឃើញទេអាប់ចូលមកខ្ញុំនេះចាខ្ញុំកំពុងអង្គុយធ្វើនេះខ្ញុំប្រឡាក់ធ្រាប់ណាបងប្អូនគ្នាណាប្រឡាក់ធ្រាប់មួយរ៉ូឌីអីចឹងទៅមួយទឹកស៊ីអ៊ីវអីចឹងទៅយើងអាំងណាហើយនេះសាច់គោអញ្ចឹងជានីគោហើយនេះបន្លែកំពុងអង្គុយធ្វើហ្នឹងណាកំពុងអង្គុយធ្វើសុកសុកស្រាប់តែអាប់ចុះមកល្ងឹតឈឹងល្ងឹតព្រៃម្ដងចាទាំងអស់គ្នាអើយគឺលក្ខណៈថាអេមវេហ្មងចាចង់បានធម្មជាតិគឺមកអូរៀងអូនចាធម្មជាតិក៏ស្អាតបងក៏ស្អាតស៊ីគ្នាណាអរគុណអូនអរគុណចាំមើលក្រោយទៅជុំគ្នាជាមួយម៉ាក់អ៊ំព្រោះឥឡូវកូនព្រោះឥឡូវកូន14ថ្ងៃសិនអើល្អណាស់កូន14ថ្ងៃនេះគឺទឹកចលក់ទឹកតៅហ៊ូអេមសេមងអូយក្តីសុខហ่าបងប្អូនអើយអូយនិយាយរួមទៅសុបាយពេកឡើងហត់អូឆាផ្អកមែនអឺហើយម៉ាំយើងហ៎ម៉ាំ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 ទៀតមានម៉ាំមានអីទៀតអូយបងប្អូនសម្លាញ់ចិត្តអើយឥឡូវកំពុងតែធ្វើទឹកចលក់ប្រយប្រយដល់ពេលហើយស្រាប់តាមស្រាប់តែលក្ខណៈថាអាប់នៅក្រោយខ្នងហ្មងណប់ចិត្តអើយនេះកំពុងតែធ្វើទឹកចលក់អីណានេះច្បាច់ខោឆ្មាច្បាច់អីធ្វើទឹកចលក់បឹកបឹកទឹកតៅហ៊ូទឹកស្អីស្អីនោះ
បងប្អូនមកបែបលក្ខណៈចង់ធម្មជាតិគឺអត់មានបែបអកេសនីអីណាទាំងអស់គ្នាណាគឺមកទីនេះបានចាសោះស្អីតាអឺអាយដាក់ដាំបាយណាខ្លោចយើមិនស៊ីទេដាក់ឆ្នាំងដាំបាយដាក់ឆ្នាំងដាំបាយអឺនៅណាបងនៅមណ្ឌលគិរីណាអូរៀងហាយហាយហាយស្រីរតហេឡូអឺចង់ទៅលេងដែរបងចាអូខេបានតាអូនបើសិនណាជាចង់មកអ្នកអរគ្នាអាចអ៊ីនប៊ុកមកចាឲ្យកក់បានណាសំណប់ចិត្តគឺយើងខាងយើងមានជាតង់បើចង់មកលក្ខណៈជារីសតក៏បានអ៊ូយរួមតែអាប់ពេញនឹងអើយបងបងមកបងមកមើលសួរប៉ាប៉ាមានមើលផ្លូវឃើញអត់សបាក់ភ្លើងមើលផ្លូវឃើញចាហាយចាយហាយអូនសិរៈស្មីកូនបានចាស្រឡាញ់បងពេញបេះដូងបេះដូងបេះដូងអរគុណអឺម៉ានីអរគុណមីនីអូនអរគុណអរគុណស្រឡាញ់អូនដូចគ្នាអូននិយាយរួមមកក្រោយខ្នងបងសិតតអាប់តែម្ដងណាមានស្នេហ៍ចារៀងងឹតតិចណាញ៉ាំមីអូយក្ដីសុកណាស់ម៉ែអាប់ឆ្ងាញ់មានអ្នកលេបអាប់ញ៉ាំអាប់អូយក្ដីសុកហ្មងសាហាវញ៉ាំអាប់ជុំមួយជុំទីឆ្ងាញ់ចុះបើមកដល់សឹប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 មកហ្មងណាហើយកាលហ្នឹងថ្ងៃអីគេហើយខែប៉ុន្មានឆ្នាំប៉ុន្មានយើងសំណុកយើងដឹងថារដូវកាលហ្នឹងយើងនេះមកអានេះនៅថែមតាកាពិតិចទៀតទឹកទឹកចលក់បែបកាពិឡាវចាំមកបក់មកនេះមានពងទាចៀនមានផ្អកមានពងទាចៀនបងប្អូនណាចាមានពងទាចៀនមានផ្អកមានបន្លែនេះនេះធ្រាប់ធ្រាប់អាំងអូខេមានសាច់អឹងចឌីអាំងអឹងនីកូចាគោជន់ជាតិសម្រាប់ចាត់ចាងប់អញងប់ហើយងប់ហើយបាយអត់ទាន់ឆ្អិនទេអស់ពងទាមុនណានេះសាច់យកទៅចិត្តអាំងតែដាក់ភ្លើងវាយ៉ាត់អត់ឆ្ងាញ់វាអាចឆ្ងៀមចៃអើយមើលមុខចៃយូរទៅយូរនៅតែស្អាតអរគុណអូនអរគុណបើកូននៅចាំទទួលបើកូនទៅចាំទទួលផងព្រោះគ្នាច្រើនទៅប្រហែល3ឡានមកអូខេកូនចា3ឡានកូនឯងចង់មកកក់ទុកមុនចាកក់ទុកមុនខ្ញុំនៅអូរៀងដែរនឹងចែហើយចែនៅម្ដុំណានៅគីឡូទីទីហ្មងនៅគីឡូទី113 100 102នៅគីឡូ102 0102 03ហ្នឹងអូននៅគីឡូ102 03ស្អាតណាស់ចាយអរគុណអឺដូចធ្លាក់អាប់អាប់អូនអាប់ពេញហ្នឹងអាប់ពេញហ្នឹងងឹតឈឹងហើយអូនអាប់ពេញហ្នឹងហើយមើលគ្នាឃើញណាណៃនេះបងអង្គចង់និយាយចឹងនេះមើលទៅនេះមើលទៅព្រិលព្រិលអាប់ពេញហ្នឹងអូនញ៉ាំពងទាឲ្យឆ្អងវារួមទឹកអាប់ឡើងនេះហ្មងណាអាប់ឡើងខ្លាំងហ្មងបងប្អូនណាបងស្រីខ្ញុំនឹកខ្មៅខ្លាំងណាស់ប្រើអីអត់សហើយអស់លុយតិចបងប្រើអីសហើយអស់លុយតិចបងឲ្យស្អាតដូចបងអូនប្រើឈុតនេះហ្នឹងបងកំពុងប្រម៉ូសិនឈុតឈុតបកឈុតបកអូនតែឈុតបកនឹងបកនឹងបងអត់លូអេបងថែមជាមួយនឹងអ្នកដែលគាត់យកឈុត25បងថែមហើយឈុត25មានលេ2សរុប1ស្ប៉ា1ស្បកម្ដបបងថែមដកបកឲ្យម្ដបអូនចាម៉ាក់ម៉ាក់សួរអាអូនតិចមើញ៉ាំឆ្ងាញ់អត់សួរណាគេសុនសុនឆ្ងាញ់ឯកូនឆ្ងាញ់ហេហើយមើកាត់ហ្មងឯដល់ឯងមើលមើលទៅសួរមកតិចអស់នេះដល់ពេលណាទេធ្លាក់អាប់ចាអូខេស្អាតអរគុណអរគុណនិយាយរួមទៅនឹងក្រោយធ្លាក់អាប់ហើយអាប់ឡើងល្ងឹតបងប្អូន10ម៉ែត្រពីគ្នាមើអត់ឃើញទេណាខ្ញុំបញ្ជាក់បាក់ម៉ែពីគ្នាមើលឃើញទេនេះប្អូនអានេះយកដាក់ពេលដាក់បាយឆ្អិនអូយ៉ាប្រលំហ្នឹងប្រលំហ្នឹងអូយឡើងចង់មកឃើញចាំមកអោយនេះប្អូនអ្នកសាច់សិននេះតែនៅថែមគ្រឿងតិចណាញ៉ាំមានម៉ាំនៅណាបងណិតណាមរកគីអូនយាយរួមតែដូចថាសួរស្លាប់ដីហ្នឹងអូននៅលើហ្នឹងស្អាតនេះដើរហ្នឹងស្អាតចិត្តចិត្តគ្នាអញ្ចឹងមើលឃើញហ៎មានសដាក់
Bữa tay bạn đã cảm mỹ cảm kỹ đạo của tầm tinh mô nắng mỹ cảm. Mày ăn được chắp áp đặt thang. Mày chắp áp đặt thang. Mày chắp áp đặt thang. Mày mới cho ngay ô đó được rồi nè. Về luôn tới cái miền bon, chăng vậy chăng? Ngay ngay mà. Ngay thử nhầm bông tiêm một cái lá tiết. Quả tiết áp mà áp áp. Áp lăng à? Nó nạ bon, nó đưa đi ôn. Áp đôi. Bon. Bông chiết, sát đôi bông, chặt hai bông ngắt mền bông chiết đi. Sát nắp bông, nắp con, ao nắp con. À lấy giòn đi mà sẵn cả lộc cho muối này, cả bịa sẵn ăn thay tư. Nát bịa. Nè nè nè, nè giòn đi tư, giòn tư cái ăn, vội anh tích ăn này. Giòn sát tư, xưa ta nữa, cho ta. Nên ăn bà lại này có ăn này. Nó giòn bà lại ăn đặt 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 cái chén như bóng. Hả, à, bà lại ăn nè, dân dân ăn lọp lọp đi cho mùi năng ăn tà ni tá, ăn tà, sao ni tá nè? Ăn tà một tép pháo có bán đi tà. Ăn nó dân cụp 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 thăng. Ừ, men tà. Ôi, bè xây bình ngực chân tà hỏi. Bà bố cho nhà vớt vớt có khlạc. À vớt vớt nóng vía, vía vía là mọt tía. Vì mình thông tay ngay mấy nhưng khoảng là vay, vay vía nhóm lần, lần trong. Thật lẹp đông. Ừ, mình tới với lại tinh tắc thang con tắc linh. Bắt lỡ rồi, bắt xong rồi. Ui, bắt áp má này. Ui, bà thôi, chuộc bắt mà thăng mà món con. Con bông nó khen á, con nhóm tôi chuộc thăng mau mà thăng ngay chà. Chuộc áp mà. Chuộc mà lỡ. Ừ, áp tiếp, bà lại đây, mạng mi áp lại. Tớ, mạng mi thơm mà hộp. Ôi, ọt thằng ơi, bà bà năng ấy, lại ơ mưa bà bà năng ấy nè, khen ơi. Ôi, mơ ơi, bông áp thơm không? Mơ hai á ná, thòm chết sọc bây phân ống. Cho ạc mau là ngật chân bênh bây, bông ôn, bênh ở... Ui, chất bạch, cậy hả ấy nụ. Ui, chất bạch, cậy mên ta nụ, bông ôn. Cậy nụ, bơ lọc tút nụ, tút nè, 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 ở trong đây nhóm nó tút nắng. Nắng mơ, tự chắc mắt hai đập bên thầm đập mặt vào bãi nắng sau mơ lên khớm. Chè. Sa ná bông xe lê dịp hắn đất ốc con ôn. Nhóm nhằm ấp nâng chẳng anh mên hay mà ớ chẳng anh nha con. Nhằm ấp nâng chẳng anh nha con. Tại chết chết. Bết đôn lần tại chết. Ok. Hello, hello con. Hello. Cô Hoàng hello. Chà. Chà bông ở bà phê pram sát. So men ấy bông xe đây. Ở này thay bởi. Ở này bởi trong sát đã lấy từ sát đi tăng. Ở vô chốt. Ở bà phê pram nâng. Cứ đôi bông bà chết chẳng. Hay tầng kê nâng miên ở bà thi sát nâng nông ca nai nô một này nhầy. Bà kê nai nô mày viên là biếp phở. Phở ai thở cứ so. Né. Mà xét về ruộng tư ở phía bọc bông nó mà đo bẹt cho bà tay lời bông chụp lũ hai bông chai tì. Chắc mà nạ cái gió tự đẹp lên cho ôn bông bật lại lời bạch bạch bông ok. Về ruộng tư bông bật lại đây hay ôn phủ bông thơm hộp hả chà. Thơm hộp. Ok bạch bạch tưởng nó khá bông bật lại vậy bờ xây mục đưa rồi nãy bờ trong tên tự đẹp lên hai vậy tập ơ. Ta ok. Chốt mà phải prám. Chốt mốc đập để là ban chân lụa ngày này ban này video này ạt lụa tế bye bye và trong bằng hai qua đầm miến toàn hai ca cứ cho ạt tem đó ui vậy luôn ta ơi chụp ấy chụp lại mơ bên mà sờ chất à rõm lo chiên lại ta lại bóng ôn mơ ạt bạn mơ khổ nãy rồi ui bóng ôn ở bên sân na chỉ man khơi chạy đây mong mình em dạng na thế nọ chất ơi ta bye bye nè nọ chất nữa ok bye bye được ăn khnì bơ ăn lên. Ôi, bạch thường ấy nó hay con nhóm tầng côi này nắng tiết nọ ngọc nè, bye bye.